សម្មាសម្ពុទ្ធោទិបត្យំសេថោនសន្នោជេវមជ្ឈិមេអញ្ញាកោតញ្ញោចាប់ពុភគេអក្យនិយេកសបោចសរីពុទ្ធោចតគនេនិរយេឧបនិចមជ្ឈិមេបេចាអនន្តោភិយប្បេកវណ្ណបតិមុគលិណោចឧត្រេសាននេចរិហុលោព្រះសម្មាសម្ពុទ្ធមកត្រៃលោកាព្រះអង្គគង់ប្រថាប់ត្រង់កណ្ដាលដល់ប្រសើរព្រះអញ្ញាកោដញ្ញៈគង់ខាងដើមគឺទិសបូរព្រះមហាកាសបៈគង់ទិសអាគ្នេយ៍ផងព្រះធម្មសនាបតីសារិបុត្រគង់ទិសទក្សិណផងព្រះឧបឡ័យគង់ទិសនិរ័យផងព្រះមហានន្ទព្រះមហាណនគង់ទិសបស្ចិមផងព្រះកវំបតិគង់ទិសពាយោផងព្រះមហាមោគលានគង់ទិសដល់ផងចំណាយព្រះរហលគង់ទិសសានត្រង់បដាស្ថាននៅគុណព្រះរហន្តទាំងឡាយមានប្រពុតជាដើមគុណព្រះរហន្តទាំងឡាយទាំង9ព្រះអង្គមានគុណប្រពុតជាដើមនិងគុណព្រះរហន្តជាច្រើនអង្គទៀតយើងខ្ញុំព្រះអង្គទាំងឡាយសូមនមស្ការបូជាដោយកាយវាចិត្តវាចាចិត្តចំពោះគុណនៃព្រះរតនត្រ័យដោយអានុភាពនៃកិរិយានមស្ការព្រះគុណនៃព្រះអរហន្តទាំងឡាយសូមមកយើងខ្ញុំបានប្រកបដោយសេចក្តីសុខវិញបានព្រះចាក់ទុកសោករូបភ័យឧបទ្រពចង្រៃទាំងឡាយទាំងពួងសូមមកបានចំងចំបានដោយរូបសម្បត្តិភោគសម្បត្តិបញ្ញាសម្បត្តិកម្ចាត់នៅអលជាដល់ឋាននពៀននាយអងសូមអនុមោទនីនមោតស្សៈភគ្គវៈតោអរហតោសម្មាតាំងតែអមង្គលសានាមិយមេតា
ុបតិបន្នោភគ្គវេតោបានណោព្រះកវេតោសាលកសង្ឃោញាយាបតិបានណោព្រះកសង្ឃោសម្មៃចេបតិបានណោព្រះកវេតោសាលកសង្ឃោយាទិទាំងកបរិសពង្កលិយអេសព្រះកវេតោសាសកលលោកាខានគំគនទាំងបីពលលំត្រៃលោកាសូមបនកងកសលឲ្យបានដល់ញោមណាទិពតមាទីអរិយដូចលសាធំទូលលាយសូមឲ្យកំចាត់បងអបមង្គលទាំងឡាយឲ្យជាចាឆាយក្រៃអនរាយកំបីមានដល់បញ្ញាលៀបជាប្រធានសមមានសានក៏មានមួដោយគុណមាសកាត្រៃរណាប្រសើរពួសុំសំណោដាដល់ឋានណាប់ពីនងសុំថ្វាយបង្គំស្គួរបរមមច្ចេតីព្រះពុទ្ធនិងមហាពុទ្ធិប្រឹកដែលគួរនឹកដល់លំអត់លំមោនចិត្តបរិសុទ្ធលើកំបងអញ្ជាលីបំណងអង្គព្រះមូលីដែលឋិតនៅក្រុងទីឋានលានានោះទាំងអស់ដោយតែជាណីគុណវត្តដែលតែងតែរំលោះរំដោះត្រូវទួចិត្តញាយសូមឲ្យខ្លាយមកជាមិត្តសូមតន់ព្រះអរិយមេត្រីត្រៃលីសិទ្ធិសំដោយចិត្តប្រាថ្នាកាសវន្តាមេពន្តេភគ្គវាសត្វពញ្ញសម្យថាមេពន្តេកវីសាពញ្ញអមេពន្តេឧកាសទ្វារតេញេណកតាំងភគ្គវីសាពញ្ញអមេថាមេពន្តេឧកាសខមមាមិពន្តេយន្តិមេពន្តេភគ្គវីសាពញ្ញអបរតេអង្ខម
នុមោទិតំពញ្ញសម្មិញ្ញាកតំបញ្ញំមយំទិយតំពញ្ញសាទុសាទុអនុមោទិយំមិដោយអនុភាពនៃកិរិយាណមមាសកាមិអរគុណសិឲ្យកំចាត់បងនៅឧបទ្រពទាំងឡាយទាំងពួងទាំងសេចក្តីអន្តរយ៉ាងឡាយជាអណៃក៏ចលឲ្យនេះទៅកុំបីមានតែសល់ឲ្យអនុមោទនា